oui bonjour mà nè nhưng mà ở trên mà nè đây đi bon ថ្វាយគុំគុណចាស់គ្រប់ព្រះអង្គជំរាបសួរបងប្អូនទាំងអស់គ្នាឮហើយខ្ញុំចាប់ដើមនិយាយបើម៉ានអ្នកហើយខ្ញុំមើលអត់ឃើញមើលអត់ឃើញណាម៉ានអ្នក oui bonjour bonjour madame comment ça va j'essaye de révéler l'événement du 7 janvier 1979 selon les 5 bouquins que j'ai lus ខ្ញុំសូមលើកយក7មករា79តាមសៀវភៅ5 6ដែលខ្ញុំបានអានហើយលើកយកមកនិយាយជម្រាបជូនអស់លោកទាំងអស់គ្នាបងប្អូនទាំងអស់គ្នាហើយចង់ share ក៏ share ទៅមិនចង់ share ទេក៏ឲ្យទៅណាស់ហើយគុំទៀតណាស់ហើយគុំបងមុននឹងយើងសើចតូចជម្រាបសួរមុននឹងយើងនិយាយអំពី7មករាហ្នឹងយើងត្រូវរកប្រភពព្រះលោកថាសមុទ្រឋានណាសមុទ្រឋានគឺប្រភពសមុទ្រឋានសមុទ្រយោអរិយសច្ចគេថាប្រភពនៃទុកហ្នឹងវានៅឯណាសមុទ្រឋានគឺ la racine de la souffrance ប្រភពនៃទុកដូច្នេះយើងត្រូវរកប្រភពនៃ7មករាហ្នឹងវាចេញពីណាមកសិនរឿងនេះវាវែងឆ្ងាយបើយើងទៅត្រឡប់ទៅក្រោយវិញក្រោយពីសន្និសីទក្រុងហ្សឺណែវbon écoute bien écoutez bien merci យើងងាកទៅឆ្នាំ1954នៅពេលដែលមានសន្និសីទក្រុងហ្សឺណែវក្រោយពីសន្និសីទក្រុងហ្សឺណែវឲ្យពួកវៀតមិញដកទ័ពចេញពីស្រុកខ្មែរហ្នឹងនៅក្នុងសភៅនេះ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 គឺថានៅពេលដែលវៀតមិញដកទ័ពថយពីស្រុកខ្មែរក្រោយសន្និសីទក្រុងហ្សឺណែវឆ្នាំ1954Au total, 1900 hommes et 36 femmes khmer firent le voyage et débarquèrent dans un port de pêche à 150 km au sud de Hanoi. Bon,ខ្ញុំខ្ជិលអានគាត់តែថាឆ្នាំ1954ហ្នឹងពេលដែលវៀតមិញដកទ័ពចេញពីស្រុកខ្មែរហ្នឹងដោយសារមានសន្និសីទនៅក្រុងហ្សឺណែវហ្នឹងវៀតមិញបាននាំក្មេងខ្មែរយើង1900នាក់ហើយនឹងស្រី36នាក់យកទៅចុះនៅកំពង់ផែមួយកំពង់ផែនេសាទមួយនៅចម្ងាយ150 គីឡូម៉ែត្រពីខាងត្បូងក្រុងហាណូយ où ils repartirent en camion pour Hong Kong que l'on venait de construire à leurs intentions sur le haut plateau proche de la frontière laotienne គឺថាចុះនៅកំពង់ផែ150 គីឡូម៉ែត្រខាងត្បូងទីក្រុងហាណូយហើយបានដឹកតាមឡានកាមីយ៉ុងយកទៅជំរុំថ្មីមួយដែលគេទៅធ្វើហើយហ្នឹងនៅចិត្តនៅលើខ្ពង់រាបក្បែរព្រំប្រទល់ប្រទេសលាវដូច្នេះពួកហ្នឹងហើយដែលសម័យនោះម៉ែខ្ញុំអីគាត់ហាមថាកុំឲ្យដើរលេងអីផ្ដេសផ្ដាប្រយ័ត្នប្រយ័ត្នប្រមាត់ប្រមងចាប់យកទៅបុកធ្វើគ្រឹះស្ពានជួយអោកគាត់ថាយ៉ាងតាមការពិតគឺយើងមិញទេដែលវាចាប់យកមកអនទៅឲ្យបិទនោះតិចមើលបិទទូរស័ព្ទចាប់យកទៅហ្នឹងវា1900នាក់ហើយនឹងស្រី36នាក់ហើយហ្នឹងហើយដែលយើងហៅប្រមាត់ប្រមងពីដើមហ្នឹងណាមិនឲ្យកាត់តនេះម៉ាត់ប្រមងបងទន្ទឹមនឹងការដកទ័ពវៀតមិញហ្នឹងងៀងថៃសឺនដែលជាយួនមួយសកម្មក្នុងរឿងខ្មែរហ្នឹងមិនដឹងជាណាគេ désigné មកទេសុកអេសានឈ្មោះហាងតាវងៀងថៃសឺនហ្នឹងកាលឆ្នាំ1950ថ្ងៃទី12ខែមីនាហ្នឹងគាត់ជាអ្នកឧទ្ទិសនាមក្នុងការប្រជុំរវាងលេយុនលេដកធនៅក្បែរហាទៀងហ្នឹងថ្ងៃទី12ខែមីនា1950ហ្នឹង
គេប្រជុំជាមួយសង្កុកមិញជាមួយអីហ្នឹងខ្មែរ30-40នាក់ហ្នឹងហើយងៀងថៃសើហ្នឹងគេអ្នកបកប្រែបងគេដាក់ផែនការឲ្យគេដាក់ផែនការឲ្យខ្មែរអស់ហ្នឹងថា le meilleur moyen pour gagner le cœur et l'esprit des Cambodgiens il faut passer par les mondes bouddhistes car ils exerçaient des plus influences sur les villageois et ensuite on s'infiltre l'idéologie du communisme vietnamien sur la réalité cambodgienne គេថាដើម្បីយកឈ្នះពលឹងឲ្យបេះដូងខ្មែរហ្នឹងត្រូវយកប្រសង់ពុទ្ធសាសនាឲ្យបានខ្ញុំមិនទាន់និយាយដល់ស្ដាប់សិនអញ្ចឹងបានខ្ញុំសួរថាចោលខ្ញុំនិយាយប្រហែលម៉ោងណាឥឡូវខ្ញុំសាកល្បងនិយាយឲ្យវែងតិចចុះអូខេដើម្បីបើកភ្លើងហើយដើម្បីយកឈ្នះបេះដូងនិងពលឹងខ្មែរត្រូវយកប្រសង់ឲ្យបានព្រោះប្រសង់ហ្នឹងមានឥទ្ធិពលទៅលើភូមិស្រុកកាលណាបានហើយចាំយើងបញ្ចូលលទ្ធិកុម្មុយនីសយួនឲ្យស្របតាមស្ថានភាពបច្ចុប្បន្នមកខ្មែរហ្នឹងគឺងៀងថៃសើហ្នឹងគេអ្នកឧទ្ទិសនាមគេយួនគេចិត្តខ្មែរមានគេល្អិតទេហ្នឹងហើយទន្ទឹមនឹងការដកថយរបស់ពួកវៀតមិញហ្នឹងងៀងថៃសើហ្នឹងបានចុះហត្ថលេខាជាមួយស្ដេចសីហនុចង់សម្ងាត់អងសេក្រេកុងត្រាហ្នឹងសភៅនេះគេសរសេរណាខ្ញុំមិនចេះថាទេបានចុះកិច្ចសន្យាសម្ងាត់ជាមួយស្ដេចសីហនុដើម្បីទុកខ្មែរយេមិញទុកពួកយេមិញខ្លះឲ្យនៅក្នុងស្រុកខ្មែរដើម្បីធ្វើប្រតិបត្តិការសម្ងាត់ Operation Clandestine នៅតាមព្រំប្រទល់ដែនខាងកើតដើម្បីធ្វើសកម្មភាពជួយរណសេរីរំដោះយួនហាន់បងដូច្នេះអាមេសៀងៀងថៃសើហ្នឹងគឺខ្លាំងហ្មងមានតូចខ្ញុំមានរូបថតរបស់គាត់ជំរាបសួរហើយប្រាប់បុតដូច្នេះយើងត្រូវដឹងថាអ្វីជាវៀតកុងអ្វីជាវៀតមិញឥឡូវខ្ញុំនិយាយមិញហើយថាវៀតមិញគឺយួនបង្កើតកុំអាសិនខ្ញុំនិយាយទៅដល់ឥឡូវហើយគឺយួនបង្កើតសម័យច្បាំងជាមួយបារាំងអានេះគេហៅលេវៀតមីងដល់ទៅវៀតកុងគឺយួនបង្កើតដើម្បីច្បាំងជាមួយពួកអាមេរិកហើយវត្តមានយួនវៀតកុងនឹងនៅស្រុកខ្មែរនឹងដោយសារអីអូណាយកសីនុបាននឹងឈ្នះហើយណាយកសីនុបានចឹងបានយួនវាខំបញ្ជូនពួកបញ្ជូនពួកដាក់កុងមកយកសីនុមុន2ថ្ងៃនៅហែលឆ្លងទន្លេមកជិះអាទូកសពខ្យល់ណាកំពុងនិយាយហ្នឹងហើយថាដូច្នេះវៀតមិញគឺយួនបង្កើតសម័យបារាំងវៀតកុងគឺយួនបង្កើតសម័យសង្គ្រាមជាមួយអាមេរិកហើយសួរថាតើមិនបានមានវត្តមានកងទ័ពវៀតកុងនៅក្នុងដីខ្មែរបងនៅក្នុងសភៅនេះឃើញទេសភៅនេះហើយដែលជាប្រភពវៀតកុងមាននៅក្នុងទឹកដីខ្មែរយល់ទេខ្ញុំបកប្រែឲ្យស្ដាប់Chine, fin novembre 1965, délégation militaire dirigée par le général Lonol, accord officiel et confirmation d'un accord discret de Notre-Dame Sihanouk sur la piste Ho Chi Minh au Cambodge et utilisation de Kampong Sraum pour ravitailler les Vietcong. Ce dernier était discuté via la signature globale du 26 novembre 1965. ស្ដាប់សិនបានសូកុំអាញ៉ែញ៉ៃនាំខ្ញុំញ៉ែញ៉ៃហ្នឹងវិញឡើយគឺថានៅចុងខែ November ខែវិច្ឆិកាឆ្នាំ1965សីហនុបានចាត់គណៈប្រតិភូយោធាមួយដឹកនាំដោយលោកលន់ណុលទៅចុះaccord officiel សេចក្តីព្រមព្រៀងជាផ្លូវការមួយដើម្បីឲ្យយួនយកកងនឹងប្រើប្រាស់ផ្លូវលំហូជីមិញឆ្លងកាត់ស្រុកខ្មែរ
của cả nắng vì miền sân sật nơi nào rồi còn nơi nào thế để chạy yuan chỉ phí đó yuan hàng trước này yuan hàng bốn nơi trong đi xe chiêm para lại là nơi trong mà định sai sọt thì đọc phải lắm cái thà viết chị DMZ demilitarized zone chỉ đầm bòn so đại khuyên là na trong cắt bàn này yuan hàng trước có trong mát yuan hàng bốn trong mát đây được chứ nào yuan hàng trước việc công nó vì mình ai màu vay ở mấy căn nơi hàng bốn mà nàyឆ្លងអាខ្សែស្របទី17ហ្នឹងណាឆ្លងអត់បានដូច្នេះបានជាវាចុះកិច្ចសន្យានៅទីក្រុងប៉េកាំងហ្នឹងជាមួយសេនុបញ្ជូនគណៈប្រតិភូឲ្យទៅចុះកិច្ចសន្យាហ្នឹងអនុញ្ញាតឲ្យវៀតកុងហ្នឹងប្រើប្រាស់ពីសហូជីមីញផ្លូវលំហូជីមីញហ្នឹងឆ្លងកាត់ស្រុកខ្មែរហើយប្រើប្រាស់ទីក្រុងកំពង់សោមកំពង់ផែកំពង់សោមដើម្បីរ៉ាវីតៃលេវៀតកុងគឺថាដើម្បីផ្គត់ផ្គង់សម្ភារៈឲ្យពួកវៀតកុងទៀតCe dernier était discuté la veille signature globale du 25 novembre 1966 គឺថាគេបានចុះហត្ថលេខានៅថ្ងៃទី25ខែវិច្ឆិកាឆ្នាំ1965នៅក្នុងការប្រជុំសម្ងាត់មួយដែលមានតែមនុស្ស4នាក់ទេគឺ Ambassador ចុងកាញ់ទូតរបស់យួនឈ្មោះចុងកាញ់លោកលន់ណុលហើយជួអេនឡាយហើយនឹង Chef État-major ស៊ីណូគឺថានាយមេតបរបស់ចិនដូច្នេះកិច្ចសន្យានឹងចុះកិច្ចសន្យាសម្ងាត់ដោយមនុស្សតែ4នាក់ទេគឺជុងកាញ់លោកលន់ណុលជួអេនឡាយហើយនឹងរដ្ឋមន្ត្រីការពារប្រទេសរបស់ចិននេះអាហ្នឹងជាប្រភពដែលស្លាប់រស់មកដល់រាល់ថ្ងៃហ្នឹងគឺថាដោយសារតែថ្ងៃ25ខែវិច្ឆិកាហ្នឹងស្ដេចសៀនុបានបញ្ជូនគណៈប្រតិភូយោធាមួយណាដែលមានសមត្ថភាពច្រើនគ្នាណាឃើញទេទៅចុះហត្ថលេខានៅទីក្រុងប៉េកាំងអនុញ្ញាតឲ្យយួនប្រើប្រាស់ឲ្យយួនកុងប្រើប្រាស់ផ្លូវលំហូជីមីញឆ្លងកាត់ដីខ្មែរឃើញទេជួនកាញ់នេះលោកលន់ណុលឃើញទេបាទអាហ្នឹងហើយដែលងាប់អាហ្នឹងហើយដែលខ្ញុំនិយាយថាប្រភពសមុទ្រយោណាសមុទ្រឋានប្រភពនៃទុកហ្នឹងគឺវាចេញពីហ្នឹងមកបងដល់ចឹងទៅដល់ទៅយកុងនៅប្រហែល20,000នាក់នៅបោះជំរុំតាមអដេញបារាំងវាហៅលេសងទីអែថាជំរុំនៅតាមអដេញពំបតុលខាងកើតយើងហ្នឹងទៅបញ្ហាហ្នឹងវាដោះស្រាយអត់ចេញម្យ៉ាងទៀតសម្ដេចសៀនុលោកចាយលុយអស់ផងអីផងលោកបង្កើតកាស៊ីណូផងបរៈរដ្ឋាភិបាលផងរដ្ឋាភិបាលស្រោចស្រង់ជាតិផងវាមាន benefit អីវាខាតឬគាត់ថាគាត់ខំជួយយួនឡើងអស់រីបលាំងហ្នឹងហើយគាត់ជួយយួនហ្នឹងអស់រីបលាំងយួនទីសัตว์កពើជំរាបសួរគាត់នឹងគេហៅប៉ាប៉ាណូណាឲ្យខ្មៅគាត់ Fidel អូប្រាំងសេះឌុកពីដើមដូច្នេះប្រភពហ្នឹងវាអញ្ចឹងមិញដល់ណាហើយនាំខ្ញុំប្រឡប់ដល់ទៅគាត់ចាយលុយអស់ទៅគាត់សេដ្ឋកិច្ចនឹងវាដុនដាបទៅយកកុង20,000នាក់ផងអីផងហ្នឹងដោះស្រាយមិនចេញគាត់ក៏ទៅដេកពេទ្យនៅស្រុកប្រាំងទៅគាត់មានពេទ្យគាត់មួយឈ្មោះដុកទ័រស្អីបាត់ទេបាត់អីSihanouk une délégation envoyée par Sihanouk ជាគណៈប្រតិភូមួយដែលបញ្ជូនទៅដោយស្ដេចSihanoukណាដល់ទៅថាវិការនឹងអស់ទៅគាត់បង្កើតរដ្ឋាភិបាលស្រោចស្រង់ជាតិគាត់បង្កើតបរៈរដ្ឋាភិបាលបរៈអីទៅហើយខមមិនជាភាសាសៀមខ្ញុំស្ដាប់បានថ្ងៃមុនមានយួនមួយខមមិនជាភាសាយួនខ្ញុំថាអូឯងយួនឡើងបើហើនណាវាទៅសេជាអសយួនខ្ញុំថាអីចាំខ្ញុំចប់ចាំខ្ញុំមើលវាដាក់កងកាក់តែវា delete ចោលទៅវិញយួនឡើងបើហើនគាត់រត់ទៅដេកពេទ្យនៅកំពង់នៅស្រុកប្រាំងស្រុកប្រាំងហើយលោកលន់ណុលហៅគាត់មកវិញណា
แต่เซ Telegram ទៅយាងព្រះអង្គមកវិញដើម្បីដោះស្រាយបញ្ហាជាកងជាអីហ្នឹងគាត់អ្នកបង្កើតហ្នឹងត្រូវដោះស្រាយវិញគាត់អ្នកដោះស្រាយហ្នឹងសភៅនេះគេសរសេរដែរខ្ញុំមិនចេះថាទេគាត់បញ្ជូន delegation មួយទៅគណៈប្រតិភូមួយទៅមានស្អីត្រង់កតុលត្រង់អីណានៃហងទុនហាក់ហងអីហ្នឹងដល់ពួកហ្នឹងរៀបចំបលីចេញទៅហើយលន់ណុតក៏ហៅចូលមកវិញគាត់ថាគាត់បានទទួល Telegram ពីស្ដេចជានុមកថាគាត់អត់ព្រមទទួលគណៈប្រតិភូហ្នឹងទេហើយគាត់ថែមទាំងកាត់ទោសពួកហ្នឹងអីក្បត់ជាតិបហាជីវិតអីផងអញ្ចឹងវា no sure វាអត់មានជំរឿសអីទៀតណាអត់មានជំរឿសហើយនៅថ្ងៃទី12ខែមីនាឆ្នាំ1970ហ្នឹងងៀងកៅគីបានជិះកប៉ាល់ហោះពេលយប់មកទីក្រុងភ្នំពេញងៀងកៅគីជិះកប៉ាល់ហោះទាំងយប់មកទីក្រុងភ្នំពេញហើយអាអេរ៉ូហ្គាអាកន្លែងគេទូភ្ញៀវទូអីហ្នឹងគឺគេបិទភ្លើងទាំងអស់គេអត់ដឹងថាងៀងកៅគីហ្នឹងមកជួបអ្នកណាងៀងកៅគីហ្នឹងមកនិយាយរឿងអីទេសភៅនេះគេសរសេរដែរប៉ុន្តែនៅថ្ងៃទី18មីនាលោកទ្រង់សិរិមតៈបានទៅផ្ទះលោកលន់ណុលបានទៅផ្ទះលោកលន់ណុលហើយព្រលឹមឡើងណាព្រលឹមឡើងទ្រង់សិរិមតៈនាំទាហានម្នាក់ទៅផ្ទះលោកលន់ណុលហើយយកក្រិតទម្លាក់ស្ដេចជានុឲ្យបងសភៅនេះគេនិយាយតិចដែរគេថា ni le Vietcong qui avec la complicité de Sihanouk continuait à recevoir des munitions via le port Kampong Saum et à acheter par Bias l'intermédiaire corrompu dont le nom est rentré les poux du Prang Samonique គឺថារឿងរត់ពន្ធឲ្យយកកងយកអីហ្នឹងគឺថាជារឿងរបស់អ្នកមនាងម៉ូនិកហើយនឹងអ្នកនៅជុំវិញគាត់មានម្ដាយពំពីងអីហ្នឹងណាយកស្រូវយកអីទៅPremier ministre nord-vietnamien déclare Mao frais de 20 millions de dollars ផាំបណ្ដងគាត់ប្រាប់ទៅម៉ៅថាគេបានចាយលុយអស់20លានដុល្លារមួយឆ្នាំដើម្បីឲ្យម៉ូនិកហ្នឹងទិញជ្រៅទិញអីយកគុតគង់ឲ្យយកកងណាបងអាហ្នឹងresume ខ្ញុំបើកទៅវាប៉ះខ្ញុំនិយាយតាមសភៅនេះណាឥឡូវយើងងាកមករឿងមិញវិញនៅថ្ងៃទី18មីនា1970ហ្នឹងម៉ែនេះសម័យលួងនរោត្តមហ្នឹងយួនវាអង្គអាត់នៅលើបឹងមួយនៅព្រៃវែងហ្នឹងហើយវាអត់ឲ្យខ្មែរយើងជីទូកជាអីកាត់អត់ឲ្យយកគោយកក្របីអីចោះទៅក្នុងហ្នឹងខ្មែរក៏បះបោដែរបោដេញវាយយួនហ្នឹងយូរទៅវាคล้ายទៅជារឿងហ្នឹងពេញប្រទេសបណ្ដោយបះបោវាយពេញប្រទេសទៅអាបារាំងហ្នឹងឡើងវិញហើយយួនដែលវារត់ចុះយួនវារត់ចុះក្នុងទន្លេហែលទៅវាយកសកៃដូងពាក់ណាប្រឡំអញ្ចឹងហើយខ្មែរយើងចៅទូកទៅឲ្យតែឃើញសកៃដូងដាក់ឯងមកជើងចៅឬក៏មកចៅមកចវាអញ្ចឹងទៅឃើញទេបានជាយើងមានឈ្មោះថាហៅវាសកៃដូងឬក៏សកៃយឺហើយថាសកៃយឺជាពាក្យយួនថាដូងមកជួយសយឺហ្នឹងគឺថាខ្ញុំបញ្យល់មិញហើយតាពីលើមកហ្នឹងស្ដាប់ឡើងវិញទៅយកកងឲ្យមិញហ្នឹងវាខុសគ្នាមិនស្រួលទេសកៃយឺគឺដូងជួយសយឺគឺអាចេកឆាបយើងស្រោចខ្ទិះដូងហ្នឹងជួយសយឺហ្នឹងយឺគេអញ្ចឹងបានយួនគេហៅសកៃដូងបងអូនលោកលន់ណុលមានបងងាកមកថ្ងៃ18មីនាវិញលោកសិរិមតៈទ្រង់សិរិមតៈបានទៅផ្ទះលោកលន់ណុលជាមួយទាហានម្នាក់ជាមួយទាហានម្នាក់
យកក្រិតតម្រាក់ស្ដេចសៀនុឲ្យលោកលន់នល់សញ្ញេប្រកាសជារដ្ឋជានាយករដ្ឋមន្ត្រីស្រោចស្រង់ជាតិផលិតអីណាលោកលន់នល់អត់ព្រមសញ្ញេទេអ៊ីឡាអេសយេដតេនូយេសភៅនឹងគេសរសេរអញ្ចឹងគាត់សាក់លបងនឹងពជាពេលដើម្បីជជែកគ្នាហ្នឹងទ្រង់ស្រីមតាដកកំភ្លើងភ្ជុងលោកលន់នល់ម៉ងណាមីស៊ីទុយនស៊ីនប៉ាសេតហ្វ៊ីស៊ីលរ៉េខ្ញុំនិយាយតាមសភៅហ្នឹងណាគេថាណុលពួកម៉ាក់បើឯងមិនសញ្ញេក្រិតហ្នឹងទេអញបាញ់ឲ្យចោល il a poussé le nol au pied du mur គឺថាពេលហ្នឹងយ៉ាយល់ថាជើងវាមានaccent របស់វាណាអសងរបស់វា zigzag zig អីហ្នឹងណាហើយយល់ថាបងអត់ទៅមានទេក្រិតតែ degree ក្រិតណាក្រិត degree ក្រិតតម្លាក់ស្ដាច់ក្រិតអីហ្នឹងលន់នល់អេសយេដតេនូយេគឺថាគាត់ចង់សាកល្បងទាញពេលដើម្បីជជែកគ្នាហ្នឹងប៉ុន្តែស្រីមតាដកកំភ្លើងភ្ជុំគាត់ដូច្នេះគាត់អូភីឌីមីហើយគាត់មិនអាចមានផ្លូវគ្មានជម្រើសទៅតែសញ្ញេហ្នឹងហើយសញ្ញេទៅក៏ព្រលឹមឡើងថ្ងៃហ្នឹងនៅរដ្ឋសភាហ្នឹងគេប្រជុំទម្លាក់ស្ដេចសៀនុអីមានរថក្រោះមានអីពីរបីគ្រឿងនៅមុខហ្នឹងហើយនៅមន្ទីរឃោសនាការនោះក៏មានរថពាដែកពីរបីគ្រឿងដែរហើយ telephone telegram គេកាត់ទាំងអស់កាត់អត់ឲ្យនិយាយទូរស័ព្ទអីចេញក្រៅប្រទេសអីគឺបិទទាំងអស់ហើយហើយវាលយន្តហោះក៏គេបិទដែរដឹងហើយវាដើនមិនដើនហ្នឹងខុសគ្នាតិចទេយន្តហណូយវានិយាយច្រើនហ្សឹកយន្តពេងក៏អត់ទេដឹងហើយđủ mà tôi muốn lấy vợ giật đấy đó tôi sẽ lúc lên nói con admin chùm rước kẹo pi xì nhẹ cật nâng tớ hỏi và lâm ngày đầm bậy mina nắng rồi cross pi về kêu tập bọt nơi tay cho nơi một sập phía cho tớ proteka nó khi mà tớ khơi toàn phần đấy hỏi telegram telephone ấy tớ kẹo về tế cái bật tớ có រថពាដៃពីរគ្រឿងនៅឃោសនាការហើយវាយន្តហោះទាំងអស់គេបិទនឹងខ្ញុំថាតាមសភៅឯណាខ្ញុំមិនបានដឹងទេហើយគេក៏ទម្លាក់ស្ដេចសៀនុទៅបងយ៉ាឌូមែtôi muốn lấy vợ Việt Nam mà ខ្ញុំចង់បានប្រពន្ធយួនណាសម្បូរចៅខ្ញុំចង់បានប្រពន្ធយួនណាtôi muốn lấy vợ Việt Nam ខ្ញុំចេះតែប៉ុណ្្នឹងឯងបងក្រោយពីទម្លាក់ស្ដេចសៀនុហ្នឹងនៅថ្ងៃទី21ខែមីនាឆ្នាំ1970ផាំវ៉ាន់ដុងបានជិះកប៉ាល់ហោះទៅប៉េកាំងពីហាណូយទៅប៉េកាំងទៅជួបស្ដេចសៀនុជាមួយនឹងជួអ៊ីនឡាយហើយស្បត់ស្បែស៊ូសាក់ម៉ងបារាំងគេថាស៊ូសាក់ម៉ងគឺមានន័យថាក្រោមសម្បត្តិផាំវ៉ាន់ដុងបានស្បត់នៅចំពោះមុខជួអ៊ីនឡាយឲ្យស្ដេចសៀនុថាឲ្យតែសម្ដេចសៀនុសហការជាមួយខ្មែរក្រហមទៅយួននឹងគោរពបូរណភាពទឹកដីឯករាជ្យរបស់ខ្មែរគោរពបូរនាងឯងខំប្រឹងស្ដាប់ទៅនៅក្មេងណាស់កុំខមមិនអីនោះស្ដាប់យកតម្រេះទៅគេថាឲ្យតែស្ដេចសៀនុសហការជាមួយខ្មែរក្រហមទៅយួនគេនឹងគោរពបូរណភាពទឹកដីហើយនឹងឯករាជ្យភាពរបស់ខ្មែរគ្រាន់តែប៉ុណ្ណឹងស្ដេចសៀនុជឿស្លុងហ្មងជឿស្លុងគាត់ទៅបង្កើតស្អែកឡើងគាត់ទៅបង្កើតរណសេគាត់ទៅបង្កើតក្រុងគេថា Gouvernement Royal Union National ខ្មែរដែលមានសម្ដេចបៃនុតជានាយករដ្ឋមន្ត្រីហើយមានសមាជិកភាពចាំបើបើករកមើលខាងលោកឃើញសមាជិកភាព
ចម្រោះរវាងពួកសេនូគីសហើយនឹងពួកសេនូនិយមហើយនឹងពួកខ្មែរក្រហមអូខេនៅក្នុងហ្នឹងនៅក្នុងហើយពេលហ្នឹងហើយដែលគាត់បង្កើតក្រុងហើយគាត់ប្រកាសតាមវិទ្យុក្រុងប៉េកាំងឲ្យកូនចៅរត់ចូលព្រៃម៉ាគីដើម្បីយកអំណាចថ្វាយព្រះអង្គវិញច្បាំងយកអំណាចថ្វាយព្រះអង្គវិញអូខេហើយព្រៃម៉ាគីហ្នឹងស្រុកខ្មែរយើងគ្មានទេខ្ញុំស្រាវជ្រាវរកទៅបានឃើញថាម៉ាគីហ្នឹងជាឈ្មោះព្រៃមួយដែលនៅខាងត្បូងប្រទេសបារាំង au sud de la France à côté de mer Méditerranée នៅជិតសមុទ្រ Méditerranée ហើយព្រៃម៉ាគីហ្នឹងហើយកាលពីអាល្លឺម៉ង់វាចូលកាន់កាប់ស្រុកបារាំងឆ្នាំ1945ហ្នឹងពួកបារាំងបានរត់ចូលព្រៃម៉ាគីហ្នឹងដើម្បីតស៊ូរំដោះស្រុកបារាំងមកវិញហើយអ្នកដែលចូលព្រៃម៉ាគីហ្នឹងគេហៅលេម៉ាគីសាហើយស្ដេចសៀននោះគាត់យកឈ្មោះព្រៃម៉ាគីហ្នឹងមកប្រើគាត់ថាឲ្យកូនចៅរត់ចូលព្រៃម៉ាគីទៅព្រោះព្រៃម៉ាគីហ្នឹងជាព្រៃតស៊ូរបស់បារាំងឈ្មោះរបស់បារាំងឯងស្រុកខ្មែរគ្មានព្រៃណាឈ្មោះម៉ាគីអានឹងហើយដែលធ្វើឲ្យខ្មែរក្រហមរឹតតែមានកម្លាំងខ្លាំងឡើងខ្មែរក្រហមមាន1000នាក់ជាងហ្នឹងគាត់សៀននោះបង្កើតក្រុងហ្នឹងហើយប្រកាសយ៉ាងហើយមនុស្សរត់ចូលព្រៃដោយទាំងសម្ដេចយើងអីផងណាហ្នឹងហើយក្រុងហ្នឹងមានអ្នកណាខ្លះមានគិតឈុនមានប៉ៃនុតជានាយករដ្ឋមន្ត្រីមានគិតឈុនមានខេសុផនសរិនឆាពុកដឺកម៉ាហ៊ូនឹមទីវអុលហ៊ូយុនវ៉នវ៉េតជួនមុំកុយធួនចៅសេងអាមសៀចៅសេងនេះខ្លាំងណាស់មសៀចៅសេងណាជួនប្រសិទ្ធច័ន្ទយូរ៉ាន់ខៀវធីរិតដួងសំអុលជាសាននរោត្តមពុរិសារ៉ាជ័យជុំហួតសម្បត្តិងោហ៊ូជូចេតអីណាខ្ញុំមិនបាច់រៀបរាប់ពីអីមុខងាររបស់គាត់ទេគាត់ថាប៉ុណ្ណឹងប៉ុន្តែអាមសៀចៅសេងនេះគឺថាមសៀចៅសេងនេះគាត់ជាកម្ពុជាក្រោមទេហើយគាត់ជាសេក្រាតែប៉ាទីយេរបស់ស្ដេចសៀននោះខ្ញុំមើលខ្ញុំរកសភៅហ្នឹងមកឲ្យមើលទៅណាទេសភៅទៅយ៉ាផាក់នេះចាក់កលេចទៅឃើញគាត់ជាសេក្រាតែប៉ាទីយេរបស់ស្ដេចសៀននោះជាលេខាពិសេសរបស់ស្ដេចសៀននោះហើយគាត់មានតង់ដងកុម្មុយនីសគាត់មាននិន្នាការទៅខាងកុម្មុយនីសមិនដឹងតាំងពីណាមកទេដូច្នេះនៅថ្ងៃទី11ខែមីនាឆ្នាំ1964ហ្នឹងណាចៅសេងអ្នកនាំនេះចងក្បាត់កនេះចៅសេងហើយអ្នកនាំក្មេងៗទៅធ្វើបាតកម្មវាយស្ថានទូតអាមេរិកនេះគេ identify ថាជាចៅសេងមនុស្សដែលចងក្បាត់កនេះហ្នឹងអូយហេងតន់ដេកទេដូច្នេះអាមសៀចៅសេងហ្នឹងហើយអ្នកនាំរឿងរ៉ាវធំមកដល់ស្រុកខ្មែរហ្នឹងហើយរូបនេះពួក CA វាសន្មតថាជាចៅសេងដែលនាំមនុស្សទៅធ្វើបាតកម្មវាយស្ថានទូតអាមេរិកនៅថ្ងៃទី11ខែមីនាឆ្នាំ1964សភៅប្រហែលហើយ4 5ហើយខ្ញុំមិនដឹងទេបងប្អូនមិនដឹងទេប៉ុន្តែចៅសេងហ្នឹងអ៊ំទីបបេសាល់បារាំងវាទៅសេមនុស្សដេរឆានហ្មងណាឥឡូវយើងដល់ក្រុងដល់ម៉ាគីហើយនៅឆ្នាំ1973ខ្មែរក្រហមបានរ៉ាប៉ាត្រីយេបានអ្នកណាសម្រាប់ខ្មែរមិនមែនខ្មែរក្រហមទេខ្ញុំនិយាយមិញថាឆ្នាំ1970ហ្នឹងគេបញ្ជូនពួកខ្មែរយើងមិញដែលយកទៅហ្នឹងយកត្រឡប់ចូលមកស្រុកខ្មែរវិញតាមផ្លូវលំហូជីមីញដោយដើរ3ខែនៅក្នុងសភៅទេភៅរបស់ Elizabeth Baker ដើរមកតាមផ្លូវលំហូជីមីញ3ខែអាហ្នឹងគេបញ្ជូនមកតែមកកុងតាំងសងឯណាតែមកក្រុងឯងដើម្បីមកធ្វើជា
កម្មាភិបាលតំបន់កម្មាភិបាលអីហ្នឹងហើយពួកហ្នឹងហើយដែលស្លាប់ខ្មែរនោះឃើញចុងក្រោយប៉ុលពតគាត់រកឃើញប៉ុលពតគាត់រកឃើញពួកខ្មែរវាមិញអស់ហ្នឹងគាត់ស្លាប់ចោលទាំងអស់នេះមានវ៉នវេតសិតចែននៃសរនអីហ្នឹងណាអីគេទេឃើញទេតែពួកនេះដែលគាត់ខំធ្វើវិសិទ្ធកម្មដើម្បីរកពួកហ្នឹងនៅក្នុងចំនួនខ្មែរក្រហមហ្នឹងហ្សួនមួយគេចែកគេដែរអ្នកណាដែលខ្មែរក្រហមវាកាន់កាប់មែនតើហ្នឹងគេមិនសូវជាស្លាប់មិនអត់បាយអត់អីទេប៉ុន្តែពួកដែលខ្មែរក្រហមយើងមិញហ្នឹងគឺថាហ្នឹងងាប់ហើយកាប់សម្លាប់ខ្មែរអត់បាយយើងកុំថាប៉ុលពតស្លាប់មនុស្សតែទៀតយើងចោទថាសម្ដេចស្លាប់ខ្មែរដែរបើយើងថាខ្មែរក្រហមស្លាប់ខ្មែរតែទៀតយើងនឹងចោទថាសម្ដេចស្លាប់ខ្មែរដែរការពិតគឺយួននៅពីក្រោយដល់ឆ្នាំ73ហ្នឹងប៉ុលពតបានបញ្ជូនពួកយាកុងហ្នឹងចេញអស់ពីស្រុកខ្មែរសេសម្បត្តិដើរផ្លូវហើយសម្បត្តិដើរផ្លូវឲ្យចេញទៅអាខ្លះស្លាប់តាមផ្លូវចឹងទៅអីតាមទៅអស់ពួកហ្នឹងនៅសល់តែពួកខ្មែរយមិញដែលវាយកទៅឆ្នាំ1954នេះឯងបញ្ជូនមកខ្លះមកមានសោភឹមមានអីវ៉ាហ្នឹងហើយយ៉ាកចេះបញ្ញវន្តដែលសល់រាល់ថ្ងៃនេះស្អីកញ្ញរិទ្ធស្អីណាស្អីកែបគិតទេម៉ាស្អីប៉ាហាំផានអីអស់ហ្នឹងសិតតែពួកកចេះពួកនៅកចេះមកពីកចេះអត់ស្លាប់គេនៅធម្មតារបស់គេវត្តមឹមជាប់កន្លែងខ្ញុំនៅអូដបងហើយវត្តមឹមឆ្លងតែផ្លូវទេភ្លើងហ្នឹងវត្តមឹមគេស៊ីចាក់ជ្រះហើយខ្ញុំរត់តែអីស៊ីមិនបានផងដល់បែកមក79ហ្នឹងខ្ញុំមកនៅសាលារៀនមួយមុខរោងចក្របែកដែលវាយន្តហោះបែកចានហ្នឹងអំបិលកោដល់ដបូលវាមិនឲ្យយើងស៊ីអាគណៈតំបន់ហ្នឹងវាយើងមិញវាអត់ឲ្យយើងស៊ីត្រាក់ទ័រចោលពេញទៅហ្នឹងហើយវាតម្លាក់ក៏បែកថ្ងៃ7មករានេះវាតម្លាក់ក៏បែកលើភ្នំសកែទៀតលើវត្តសកែអាកន្លែងហ្នឹងកន្លែងដែលខ្មែរក្រហមគេទុកអាមូនីស្យុងណាអាវុធគ្រាប់ភ្លើងផ្សេងហើយសួរអ្នកណាអ្នកដឹងអ្នកណាឲ្យការទៅបានវាស្លាប់បានបងដល់ទៅកាលហ្នឹងមានសន្និសិទនៅក្រុងប៉ារីសន្និសិទនៅក្រុងប៉ារីហ្នឹងដែលមានងៀងកូថាច់មាន Henry Kissinger មានអីហ្នឹងគេប្រជុំគ្នាទៅគេឈប់ទម្លាក់ក៏បែកអាមេរិកឈប់ទម្លាក់ក៏បែកហើយពេលហ្នឹងចិនហើយនឹងយួនហ្នឹងវាបានបោកស្ដេចសីហនុឲ្យធ្វើដំណើរមកតំបន់រំដោះ zone libéré ជាមួយអ្នកនាងមូនិកជាមួយអ្នកនាងមូនិកហ្នឹងយួនហើយនឹងចិនហ្នឹងគេបោកគាត់ឲ្យមកអូព្រៅខ្ញុំកាន់តែខ្ទេចហើយឲ្យគាត់មកធ្វើដំណើរចូលតំបន់រំដោះឡាវណាបានសុកឡាវមានតែ3មីលីតាប៊ីតង់ហ្នឹងមានតែ2-3លាននាក់ហ្នឹងហើយខ្ញុំទៅហើយអេប៉ាពីយេពេញតែក្នុងព្រៃហ្នឹងគ្មានcivilisation នៅអន់ជាងខ្មែរឆ្ងាយហើយចាំបាច់ទៅស្លាប់ទៅអី2-3លាននាក់ហ្នឹងបងឆ្នាំ73ហ្នឹងគេបានចិននាយួនហ្នឹងវាបោកស្ដេចសីហនុឲ្យចូលមកក្នុងតំបន់រំដោះចូលមកដើម្បីអីចូលមកដើម្បីបង្ហាញពិភពលោកថារណសេក្រុងរបស់គាត់ហ្នឹងកាន់កាប់ទឹកដីបានធំហ៎ឃើញទេចិនដឹកគាត់ពីប៉េកាំងមកចុះនៅហាណូយហើយហាណូយបានដឹកគាត់តាមឡានតាមផ្លូវលំហូជីមិញហ្នឹងចូលមកស្ទឹងត្រែងពេលហ្នឹងមានខៀវសំផនហើយនឹងហ៊ូយុនខៀវសំផនហើយនឹងហ៊ូនឹមអ្នកទៅទទួលហ៎ទេខៀវសំផនហើយហ៊ូនឹមអ្នកទៅទទួលដូច្នេះស្ដេចសីហនុហ្នឹងក៏អត់ដឹងទេ
có đăng tha nơi cô lô mai lấy pram rồi mà phải pram ở đây nó mình đăng trên nơi ở đấy đó cô lô mai lấy pram rồi phải pram đó đối với xe nó có đăng này có đăng tha Pol Pot chia mê đặc nòm này có smart khi sắm phón hu yến hu nầm nè ôi à riêng hai mình chu tê hai ấy đó kìa son thạt em du hai ấy đó nhóm bán chỗ rúi nhóm quản là chỗ chặt tập pin đất tám đàn có đăng này có đăng tha Pol Pot chia nè đặc nòm thống ấy có smart tại khi sắm phón hu yến hu nầm ấy nó khởi có tự kịp cò kia nắng hơi Pol Pot có bàn vậy còn miền clear mỗi có thà si ông gác là secret ông gan déjà la guerre người ta cana dương che lẹ cá nhom nơi mà cana dương che lẹ cá sông ngắt anh ấy dương che sông cream rồi ta hơi được chứ rụp thoát tộc ô về lại xe nụ tới nắng cứ kê ọt man phải tranh rụp Pol Pot màu thế bởi tục kiểm miên Pol Pot có show nó kia nè có đài một bài sẽ đại xe được rồi ọt đái lên ọt đái so người ta còn lẹ cá phù có đây đôi chị rụp đi chị đàm đây đấy con đất lý này đây đấy còn ao lúc khi phố nó cho cả đà ở đây có thơm đăng đấy nâng ơi đây cái bao quạt ở màu nâng đó thì hiền dún esco quạt tam lan nâng pi Hà Nội trôn một đợt sân trái hơi pi sân trái màu trôn một nông sọc mai nâng cái ọt ao dún trôn thế cái áo tay crom tu chân mà crom ấy trôn mà tạm làm mấy thọtสกรรมភាពរបស់ស្ដេចសៀនុហើយយកទៅប្រចាំងប្រាប់ពិភពលោកថាក្រុងគេបានកាន់កាប់ទឹកដីធំមែននៅស្រុកខ្មែរគេយកគាត់ទៅដល់បៃលិនគេប្រហែលជាដល់បៃលិនដែរទៅដល់សៀមរាបក៏វត្តទៅដល់ភ្នំកលែនទៅដីហ្នឹងប៉ុន្តែចេញទៅវិញគេអត់មាននិយាយទេអត់ដឹងចេញទៅតាមផ្លូវណាទេហើយគេធ្វើផ្ទះនៅតាមដំណាក់កាលនីមួយហ្នឹងគេធ្វើផ្ទះឲ្យគាត់គេធ្វើផ្ទះឈើតូចស្អាតឲ្យគាត់ដែរណាឃើញទេហើយនៅក្នុងហ្នឹងមានស្រាវីស្គីមានស្រាក្រហមមានថ្លើមកងានមានពងត្រីស្អីđóពងត្រីស្អីអាពងត្រីថ្លៃណាពងត្រីស្អីនេះខ្ញុំភ្លេចហើយគេធ្វើចឹងក៏មានកតុបដេកមានកតុបអីគាត់ចឹងទៅកតុបធ្វើការកតុបអីទៅហើយអ្នកម្នាក់ហ្នឹងគាត់ហៅផ្ទះហ្នឹងថា Notre Maison Blanche en zone libérée គឺថាជាសេតវិមានរបស់យើងនៅតំបន់រំដោះហើយវិមានសសេតវិមានដូច្នេះយើងឃើញថាPol Potគាត់បានមិនតែសើអីគាត់ទេប៉ុន្តែថាយើងតាមមើលទៅPol Potគាត់ទប់ការឆ្លៀនពៀនរបស់យួនពងត្រីកាវីយ៉ាគាត់ទប់ការឆ្លៀនពៀនការលេបទឹកដីពីយួនហ្នឹងបាន4ឆ្នាំដែរជិត4ឆ្នាំលោកលន់ណុលបាន5ឆ្នាំPol Potបាន4ឆ្នាំដល់ទីបំផុតទៅវាធ្លាក់ដល់ថ្ងៃ7មករាý trong một màu đấy cái nào về tới đó bầm pil mạc rá mấy ban yuan vay châu sọc mày mấy ban yuan vay châu sọc mày ok mấy ban yuan vay châu sọc mày mấy ban yuan vay châu sọc mày pro yuan bị khai Pol Potខ្លាចខ្មែរក្រហមហើយសោភឹមដែលក្បត់នឹងPol PotគេហាមPol Potហាមមិនឲ្យប៉ះយួនទេគាត់បូព៌ាណាអត់ឲ្យទៅប៉ះពាល់យួនទេប៉ុន្តែគាត់ចេះតែទៅបុករុកឲ្យយួនហ្នឹងហើយបញ្ចូលទៅយួនវាដកថយទៅខ្មែរក្រហមចូលទៅកាប់សម្លាប់ពួកហ្នឹងនៅតាមព្រំប្រទល់ទៅរាជយួនហ្នឹងហើយអ្នកហ្នឹងអស់ហ្នឹងសិទ្ធិកម្មជាក្រមឯងហើយវាយកអ្នកកសែតយកអីមកថតទៅ
ដើម្បីជាលេសមួយសម្រាប់វាយចូលស្រុកខ្មែរសោភឹមសោភឹមនឹងធ្វើអត្តឃាតខ្លួនឯងក្រោយពីប៉ុលពតក៏រកឃើញថាសោភឹមនឹងជាមនុស្សក្បត់បងមិនបានយួនវាវាយចូលស្រុកខ្មែរថ្ងៃថ្ងៃ7 មករាហ្នឹង À la fin du mois janvier, dans la première quinzaine de février, le Politburo vietnamien se réunit plusieurs reprises à Ho Chi Minh ville à l'instigation de Lê Duẩn et d'autres membres de l'aile pro-soviétique de la direction a abouti deux conclusions inquiétantes. គឺថានៅចុងខែ janvier ឬក៏ដើមខែកុម្ភៈឆ្នាំ78ណាការិយាល័យនយោបាយយួនបានប្រជុំគ្នាជាច្រើនដង plusieurs reprises នៅទីក្រុងហូជីមីញទីក្រុងព្រីនគរដែលដឹកនាំដោយលេយុនជាសមាជិកមួយដែលប្រូពួកសូវៀតគេបានសម្រេចលើពងចំណុចរសើប2 La première était que le Vietnam ne pouvait tolérer plus longtemps la présence de Phnom Penh dans le gouvernement hostile. គឺថាយួនមិនអាចអនុគ្រោះឲ្យរដ្ឋាភិបាលខ្មែរក្រហមរស់នៅបានយូរទៀតទេឃើញទេដូច្នេះយើងត្រូវតែរកមធ្យោបាយ prendre les mesures pour renverser le régime Pol Pot soit en fomentant en soulèvement soit en créant mouvement d'exil គឺថាគេត្រូវតែរកមធ្យោបាយដើម្បីរំលំរបបខ្មែរក្រហមបានរំលំរបបខ្មែរក្រហមឲ្យបានតាមមធ្យោបាយបង្កើតការបះបោរនៅខាងក្នុងឬក៏បង្កើតចលនាតស៊ូនៅខាងក្រៅនៅពេលដែលយួនចូលលុកលុយជាទ្រង់ទ្រធំ Il fallait agir rapidement sans laisser le temps aux Khmer Rouge de se renforcer militairement et d'élargir leur soutien international គឺថាយើងត្រូវតែវាយចូលជាប្រញាប់បំផុតកុំទុកពេលវេលាឲ្យពួកខ្មែរក្រហមពង្រឹងកងទ័ពបានហើយនឹងឲ្យមានការគ្រប់គ្រងពីពិភពលោកកាន់តែធំឡើងហើយគេមិនចាំសេចក្តីសម្រេចរបស់ក្រុងប៉េកាំងទេព្រោះទីក្រុងប៉េកាំងមានបំណងនឹងទុកពួកខ្មែរក្រហមដើម្បីធ្វើប្រេស្យុងធ្វើការគៀបសង្កត់ទៅលើយួនហ្នឹងហើយជាមូលហេតុឃើញទេនៅខែ janvier ហើយនឹងបន្ទាប់មកទៀតខែមករាឬកុម្ភៈហ្នឹងឆ្នាំ1978ហ្នឹងការិយាល័យនយោបាយយួនបានប្រជុំគ្នាជាច្រើនដង plusieurs reprises នៅទីក្រុងព្រីនគរដោយដឹកនាំដោយលេយុនជាសមាជិកគណៈកម្មការការិយាល័យនយោបាយដែលជាមួយនឹងពួកដែលប្រូទៅខាងសូវៀតហ្នឹងគេបានប្រជុំហើយគេបានអនុម័តទៅលើសេចក្តីសម្រេច2យ៉ាងគឺថាទី1គឺយួនមិនអាចអនុគ្រោះរយៈពេលតទៅទៀតទេឲ្យមានវត្តមានរបស់ខ្មែរក្រហមហ្នឹងព្រោះអីព្រោះវាជាវាកំហែងគំរាមដល់ស្រុកនួនណាដូច្នេះត្រូវតែបន្លុំខ្មែរក្រហមហ្នឹងឲ្យបានឆាប់ជាទីបំផុតព្រោះអីព្រោះយួនវាឃើញថា strategy យួនអ្នកធ្វើខ្ញុំរកកន្លែងហ្នឹងគេថាអ្នកដែលយុទ្ធសាស្ត្រយួនហ្នឹងវាបានរកឃើញថាខ្មែរក្រហមកំពុងតែសង់ប្រលានយន្តហោះមួយនៅប្រលានយន្តហោះយោធាដែលមានហង្ការកន្លែងគេទុកកប៉ាល់ហោះហ្នឹងរូងទៅក្នុងភ្នំហើយអាចហោះទៅទម្លាក់ទីក្រុងព្រៃនគរតែកន្លះម៉ោងឯងណែយួនវាខ្លាចអញ្ចឹងបានជាវាត្រូវបញ្ញាប់វាយចូលស្រុកខ្មែរនឹងដោយបញ្ញាប់បញ្ញាល់ជាទីបំផុតណានៅតែមានចឹងនៅតែមានចឹងដូច្នេះវាយចូលទៅបង
ឆ្នាំ1978ចុងឆ្នាំ1978ហ្នឹងប៉ុលពតគាត់រកឃើញថាកំពង់ឆ្នាំងវាយន្តហោះយោធាមួយនៅកំពង់ឆ្នាំងហ្នឹងដែលអាចហោះទៅទម្លាក់ប្របែកលើទីក្រុងព្រៃនគរតែកន្លះម៉ោងឯសភៅនេះគេសរសេរណាសាប្រងស្លម៉ងអ៊ីនមីយ៉ាពួកបំបាក់ដេហូជីមីនវីលដូច្នេះនៅចុងឆ្នាំ78ហ្នឹងខ្មែរក្រហមប៉ុលពតហ្នឹងគាត់រកឃើញថាសភឹមនឹងក្បត់គាត់ក៏ហៅទៅជួបហើយសភឹមហ្នឹង អារឿងស្លាប់ដោយអត្តឃាតឬស្អីហ្នឹងនៅព្រៃតម្រាក់អីហ្នឹងអាហ្នឹងរឿងហ្នឹងវាស្មុគស្មាញវាតាក់ទងដល់សុនសេនដល់អីទៀតណាតាមឯកសារខ្លះគេនិយាយប៉ុន្តែអញ្ចឹងមកខ្ញុំថាវាមានគិញវានៅក្នុងហ្នឹង វាមានពួកអាខ្មែរយើងមិញនេះឃើញទេសុនសេនហ្នឹងគាត់ក្រោយមកប៉ុលពតគាត់រកឃើញថាសុនសេនហ្នឹងក៏ក្បត់ដែរណាអញ្ចឹងគាត់ទៅសម្លាប់ចោលនៅស្នាសោងហ្នឹងទៅទាំងគ្រួសារទៅដល់អញ្ចឹងស្លាប់ខ្លួនទៅព្រោះសោភឹមហ្នឹងកាលដេញឆ្នាំ1976ហ្នឹងគេមិនធ្វើសន្និបាតបកខ្មែរក្រហមមួយនៅ start ទេហើយកាលហ្នឹងអ្នកណាកុយធួនអីដែរដែលចង់ស្លាប់ប៉ុលពតគេចង់ស្លាប់គាត់6ដងនៅក្នុងសភៅនេះគេសរសេរ6ដងគេប្រពលគាត់ម្ដងគេស្អីចឹងនៅ start Olympic ហ្នឹងពេលហ្នឹងបើសិនជាគេស្លាប់ប៉ុលពតបានណានៅសន្និបាតនៅដេញបកនៅឆ្នាំ76នៅ start Olympic ហ្នឹងគឺសោភឹមវាយយកបដ ாய் ហើយចូលយួនតាំងពីហ្នឹងមកបើសិនជាគេសម្លាប់ប៉ុលពតបាននៅឆ្នាំ76គឺសោភឹមរីគីប៉េរេយកបង នៅមានសូផាត្រាដែលទម្លាក់ខបែកនៅនៅចកាម៉ូនហ្នឹងនៅបរិញ្ញាពួកខ្មែរក្រហមឲ្យបើកកប៉ាល់ហោះហើយនៅវាលបៃចានហ្នឹងពួកខ្មែរក្រហមរៀនបើកកប៉ាល់ហោះចុះឡើងងូងឡើងខ្ញុំឃើញរាល់ថ្ងៃដូច្នេះកុំថាខ្មែរក្រហមហ្នឹងគឺខ្មែរក្រហមនឹងអត់ចេះបើកកប៉ាល់ហោះណាពួកនេះប្រើវាឲ្យទៅងាប់គឺងាប់មកបើកកប៉ាល់ហោះចុះធ្លាក់លើស្អីធ្លាក់ដែរពួកនេះដូចមីកាសាអញ្ចឹងពួកមីកាសាជប៉ុនអញ្ចឹងនៅវាបៃចានហ្នឹងវាហោះចុះឡើងកប៉ាល់ហោះស្លាកដង្ហាលមួយហ្នឹងវាបង្រៀនបង្ហាត់ហ្នឹងអេស្ពែចិននេះគេបង្ហាត់បង្រៀនហ្នឹងដូច្នេះសពភឹមដែលធ្វើដែលនិយាយទៅដូចកាន់តែយូរទេធុញស្ដាប់ហ៎សោភឹមដែលគាត់ធ្វើអត្តឃាតទៅអ្នកនៅក្រោមប្រកបគាត់ហ្នឹងមានហ៊ុនសែនមានជាស៊ីមហើយសំរិនហើយសំកៃអីហ្នឹងភ័យខ្លួនក៏បោលទៅស្រុកយួនទៅគាត់មិនទៅហៅយួនមករំដោះអីគាត់បោលយករួចខ្លួនហ្នឹងនៅក្នុងសភៅនេះគេសរសេរថាក្នុងសភៅនេះណាខ្ញុំ highlight ឲ្យទេគេថា all those the Vietnamese pointed their gun all the time at us later on the Vietnamese put me into jail for 22 days ឃើញទេលោកហ៊ុនសែនគាត់ប្រកាសខ្លួនគាត់ដែរគាត់ប្រកាសខ្លួនគាត់ថាពេលដែលគាត់រត់ទៅស្រុកយួនហ្នឹងយួនភ្ជុំកំភ្លើងជាប់ហើយចាប់គាត់ដាក់គុក22ថ្ងៃទៀត Later on the Vietnamese put me into jail for 22 days គាត់បោលទៅហើយយួនភ្ជុំកំភ្លើងគាត់ហើយដាក់គុកគាត់22ថ្ងៃទៀតអាហ្នឹងគាត់និយាយខ្លួនគាត់ណាចេះតែមានណាបើតែបងហើយមិនបានគេលែងគាត់មកវិញមិនបានគេលែងគាត់មកវិញមិនបានគេលែងពួកនឹងមកវិញព្រោះព្រោះនៅកន្លែងនេះគេដាក់ថា le programme d'aide militaire que la Chine avait accordé au Cambodge
et le vise était lancé 2 ans auparavant apparu désormais à Hanoi sous un jour nouveau de sinistre គឺថាកម្មវិធីជំនួយរបស់ចិនដែលឲ្យមកខ្មែរក្រហម2ឆ្នាំមុននេះណាគឺធ្វើឲ្យហាណូយញាក់សាច់ហាណូយនឹងដល់នៅក្តីវិនាស planificateur militaire vietnamien អ្នកធ្វើគម្រោងយោធារបស់យួនបានសង្កេតឃើញដោយanxiétude ដោយរសើបថាវាលយន្តហោះយោធាដែលកំពុងតែសាងសង់នៅកំពង់ឆ្នាំង qui comprenait des hangars et des dépôts de munitions camouflés ដែលមានhangar កន្លែងដាក់កប៉ាល់ហោះហើយនឹងកន្លែងទុកគ្រាប់រំសេវcamouflé ដូចថាពាក់ខោអាវ camouflé បន្លំជាមួយនឹងស្អីមួយហ្នឹងទៅណានៅក្នុងរូងភ្នំអស់ហ្នឹង était situé à moins de 30 minutes d'avion de Ho Chi Minh Ville ឃើញទេគឺថាមានរយៈពេលហោះតែកន្លះម៉ោងប៉ុណ្ណោះដើម្បីទៅទម្លាក់ទីក្រុងហូជីមិញដូច្នេះអាហ្នឹងហើយដែលធ្វើឲ្យយួនវារសើបណារសើបឥឡូវយើងនិយាយដល់ណាមិញដល់ហ៊ុនសែនគាត់រត់ទៅហើយគេចាប់ដាក់គុកហើយមិនបានគេលែងពួកនឹងមកវិញព្រោះនៅថ្ងៃទី2ធ្នូ1978 2ធ្នូ1978 2ធ្នូ1978លេខធោបានប្រជុំពួកហ្នឹងនៅធុដុកដែលជាអតីតជំរំប៉ូលីសអាមេរិកាំងនៅធុដុកហ្នឹងនៅអូហ្វូប៊ូដឺហូជីមីញវីលនៅក្បែរទីក្រុងហូជីមិញហ្នឹងគេប្រជុំពួកដែលរត់ទៅហ្នឹងណាpendant que Paul discutait avec Deng Xiaoping à Pékin ថ្ងៃទី2ធ្នូ1978ហ្នឹងនៅពេលដែលប៉ុលពតគាត់កំពុងតែទៅប៉េកាំងជជែកគ្នាជាមួយដេងសាពេញហ្នឹងលេដឹកធោបានជួបប្រជុំហើយសំរិនប៉ែនសវណ្ណអេលីសូតអេស៊ីលខ្មែរអាធុដុកគឺថាបានប្រជុំពួកខ្មែរដែលខ្មែរក្រហមដែលរត់ទៅហ្នឹងហើយនឹងខ្មែរដែលនៅរត់ទៅស្រុកយួនហ្នឹងនៅធុដុកông ancien com de police américain dans les faubourgs de Ho Chi Minh Ville គឺថាជាអតីតជំរំប៉ូលីសអាមេរិកាំងនៅក្បែរទីក្រុងព្រៃនគរ il déclara que le Vietnam avait l'intention de lancer une invasion générale du Cambodge au début de la saison sèche គឺថាគេប្រាប់ពួកនោះថាយួនមានបំណងនឹងវាយលុកទ្រង់ទ្រាយធំចូលស្រុកខ្មែរនៅរដូវប្រាំងខាងមុខដូច្នេះលេដឹកធោបានបង្កើតក្រុមតស៊ូឲ្យខ្មែរមួយដែលឲ្យឈ្មោះថារណសេរសាមគ្គីសង្គ្រោះជាតិកម្ពុជា FONSK ហើយប្រាប់ពួកនោះថាអ្នកឯងគ្រាន់តែច្បាំងហែហមយើងក្នុងនាមជាហ្វ្រេដាមជាហើយជាហែហមកងទ័ពវៀតណាមហ្នឹងកងទ័ពយួនហ្នឹងក្នុងនាមជាសមាមិត្តរួមអាវុធ Le Front d'Union Nationale qui va cadrer l'histoire se répétait pour la troisième fois susceptible de prendre le pouvoir après la chute du régime de Pol Pot គឺថានៅថ្ងៃទី2ធ្នូហ្នឹងលេយួនលេដឹកធោបានជួបប្រជុំពួកខ្មែរក្រហមដែលរត់ទៅមិញហ្នឹងណាបងស៊ីថាថនស្ដាប់ដែលរត់ទៅមិញហ្នឹងជាមួយខ្មែរដែលរត់ទៅស្រុកយួនហ្នឹងជាមួយខ្មែរក្រហមហ្នឹងលេដឹកធោបានប្រជុំហើយប្រាប់ពួកហ្នឹងថាយួនមានបំណងនឹងវាយលុកចូល
ស្រុកខ្មែរជាទ្រង់ទ្រាយធំ Oui, je suis enseigne de vaisseau de première classe de l'armée marine យួនមានបំណងនឹងវាយលុកទ្រង់ទ្រាយធំចូលស្រុកខ្មែរដូច្នេះអ្នកខ្ញុំពេលនេះខ្ញុំបង្កើតគណៈសេសាមគ្គីសង្គ្រោះជាតិមួយឲ្យអ្នកឯងដើម្បីគ្រាន់តែហែហោមកងទ័ពយួនចូលទៅក្នុងស្រុកខ្មែរក្នុងនាមជា Freedom ជាសមមិត្តរួមអាវុធដល់ពេលណាដែលខ្មែរក្រហមដួលរលំsusceptible de prendre le pouvoir après la chute du régime de Pol Pot គឺថាពេលណាខ្មែរក្រហមរលំគេនឹងឲ្យអ្នកឯងកាន់អំណាច L'histoire se répétait pour la troisième fois en 3 décennies គឺថាប្រវត្តិសាស្ត្រដដែលហ្នឹងណាក្នុងរយៈពេល3ទសវត្សរ៍ហ្នឹងណាក្រុងហាណូយបានបង្កើតចលនាតស៊ូឲ្យខ្មែរ3ដង30ឆ្នាំយួនបានបង្កើតរណសេរីតស៊ូឲ្យខ្មែរ3ដងដើម្បី service des intérêts vietnamiens គឺគ្រាន់តែបំរើឲ្យផលប្រយោជន៍របស់យួនតែប៉ុណ្ណោះឃើញទេ 3 ដងប្រវត្តិសាស្ត្រដដែល3ដងដូច្នេះយួនក៏ចាប់ផ្ដើមវាយចូលស្រុកខ្មែរហ្នឹងពីស្ទឹងត្រែងមកមុននៅថ្ងៃណូអែលឆ្នាំ1978ថ្ងៃណូអែលថ្ងៃអីថ្ងៃណូអែលថ្ងៃ25ខែធ្នូហ្នឹងយួនចាប់ផ្ដើមវាយចូលហើយវាយតាមដេញស្ទឹងត្រែងមកមុនហើយខ្មែរក្រហមក៏ទប់ដែរទប់វាមិនជាប់ក៏របូតទៅដូច្នេះL'invasion commença le jour de Noël 1978 គឺថាការចូលឈ្លានពាននេះបានចាប់ផ្ដើមនៅថ្ងៃ Noël ឆ្នាំ1978ថ្ងៃ25ខែធ្នូ1978 des colons vietnamiens partir de Ban Method អាតបយួនហ្នឹងវាមកតាមចេញពីបានមីថុតមកនៅកំពង់រាបកណ្ដាលហ្នឹងហើយឈ្មោះមកកាន់ខេត្តក្រចេះហើយស្ទឹងត្រែង Cette opération reprenait le modèle offensif Vietcong qui avait suivi le coup d'état de Lon Nol au printemps de 1970គឺថាការវាយចូលហ្នឹងដូចជាវៀតកុងវាធ្វើកាលឆ្នាំ1970ម៉ែប៉ុន្តែលើកនេះគឺលឿនមកលឿនជាងពេលហ្នឹងទៀតក្រចេះបានធ្លាក់ទៅក្នុងដៃយួននៅថ្ងៃទី30ខែធ្នូហើយស្ទឹងត្រែង4ថ្ងៃបន្ទាប់មកplaçant tout le nord-est entre la Manche des Vietnamiens គឺថាអាភូមិភាគឦសានហ្នឹងធ្លាក់ទៅក្នុងដៃយួនទាំងអស់ហ្មងហើយយួនវាបានប្រើ bombardement aérien et terrestre វាប្រើទ័ពកប៉ាល់ហោះផងទ័ពកប៉ាល់ហោះផងទ័ពថ្មើរជើងផងដែលមានចំនួន60,000 នាក់ commandé par général Lê Đức Anh តែបញ្ជាដោយលោកឧត្តមសេនីយ៍លេដឹកអញបានវាយឆ្លងកាត់ ligne de défense ខ្សែបន្ទាត់ការពាររបស់ខ្មែរក្រហមនៅថ្ងៃទី1ខែមករាហើយបានកាន់កាប់ផ្លូវជាតិលេខ1និងលេខ7ដើរឆ្ពោះមកទីក្រុងភ្នំពេញដូច្នេះយើងយល់ហើយថាយួនវាវាយ rapid គឺថាលឿនជាទីបំផុតដូចការវាវាយឆ្នាំ70ចឹងប៉ុន្តែវាលឿនវាលឿនណាបងហើយដល់ពេលគេវាយឈ្នះទៅគេក៏ដាក់លោកហេសំរិនហ្នឹងឲ្យធ្វើជាគណៈប្រធានរដ្ឋអីចឹងទៅចឹងតគ្នាទៅណាមុនដំបូងប៉ែនសវណ្ណទេតែប៉ែនសវណ្ណគាត់ប្រកែករឿងក5រឿងអីចឹងទៅគេក៏យកគាត់ទៅណាដាក់គុកដាក់ច្បាប់អីចឹងទៅហើយគេដាក់ច័ន្ទស៊ីមកទៀតច័ន្ទស៊ីក៏មិនសូវជាត្រូវជាមួយយួនហ្នឹងគេក៏ងាកមករកពួកខ្មែរក្រហមវិញទៅ
ហើយគេបានរកឃើញថាលោកហ៊ុនសែនហ្នឹងជាមនុស្សដែលកុំពេតង់គឺមានសមត្ថភាពឬតគឺកលេចកលុចបកាយកលេចកលុច ambitious គឺលោភហ៊ុនសែនជាមនុស្សលោភភៈកុំពេតង់គឺមានសមត្ថភាពឬតគឺកលេចកលុចហើយអំពីតយ៉ាបដែរគឺថាគ្មានចេះត្រាបណ្ណ័យណាទេបាក់ដៃយកដៃប៉ះជើងយកជើងប៉ុន្តែយើងថាយួនមករំដោះពលីជីវិតអីសាច់ស្រស់ឈាមស្រស់ដើម្បីរំដោះខ្មែរនៅក្នុងសភៅនេះគេសរសេរថាលើកម្ពុជាវៀតណាមអ៊ីសេគឺថាយួននូបនីយកម្មកម្ពុជាមិនមែនមករំដោះទេគឺមកធ្វើស្រុកខ្មែរឲ្យទៅជាស្រុកយួននៅក្នុងសភៅរបស់ម៉ារីអាឡេសាន់ដ្រីនម៉ាតាំងLe Mal cambodgienគាត់សរសេរថាលើកម្ពុជាវៀតណាមអ៊ីសេLe 7 janvier 1979, après 15 jours de combat, les soldats Hanoi investissent Phnom Penh, aider les soldats Khmer rassembler le président au sein du Front National Salut Khmer Campuchia ណានៅថ្ងៃទី7 ខែមករាឆ្នាំ1979ក្រោយពីការប្រយុទ្ធតែ15ថ្ងៃប៉ុណ្ណោះទាហានយួនបានកាន់កាប់ទីក្រុងភ្នំពេញដែលហែហោមដោយពួករណសេរសាមគ្គីសង្គ្រោះជាតិកម្ពុជាហ្នឹងហើយមូលហេតុដូចខ្ញុំនិយាយមកអញ្ចឹងថាសមុទ្រឋាននៃសេចក្តីទុករបស់យើងហ្នឹងគឺវាមកពីនឹងឯងខ្ញុំនិយាយចង់1 ម៉ោងកន្លះហើយនេះយូរហើយយួនពេលដែលវាចូលមកហ្នឹងIl nous prend notre riz មកយកស្រូវយកអីយើងទៀតមកហ្នឹងមកយកស្រូវយកអីយើងហើយមកដឹកខ្នោះដឹកអីមកមកពួកកំពង់ចាមឡើងភ័យហើយ fin de 1979 en Kampong Cham les gens avaient peur car les Vietnamiens avaient emporté beaucoup de menottes jusque dans les villages គឺថានៅចុងឆ្នាំ1979ហ្នឹងនៅកំពង់ចាមហ្នឹងប្រជាជនបានភ័យរន្ធត់ដោយឃើញឡានយួនដឹកខ្នោះរាប់ឡានចូលមកក្នុងទីក្រុងហើយប្រទេសនេះបានហុំព័ទ្ធទៅដោយគុកនយោបាយយ៉ាងច្រើនគុកដែលសំខាន់ជាងគេគឺគុកទី3សត្រូវភ្នំពេញនៅភ្នំពេញណាតេ initial du mot vietnamien tú គុកទី3អាគុកយើងពីដើមយើងហៅ prison central ឬក៏គុកក្រោយវត្តប្រឡូមហ្នឹងគុកហ្នឹងប្រាំងវាធ្វើហើយឥឡូវហ្នឹងណាសុគង្គគេបន្លាយចោលអស់ហើយណាគុកហ្នឹងពេលដែលយួនចូលមក7មករាហ្នឹងគេដូរឈ្មោះឲ្យទៅជាគុកទី3តេមកពីពាក្យយួនថាទូគឺគុកលេខ3គុកលេខ1នៅវៀងច័ន្ទគុកលេខ2នៅព្រៃនគរសត្រូវភ្នំពេញតេ initial du mot vietnamien tú prison មានន័យថាទូហ្នឹងប្រែមកថាគុកsert aussi à désigner le prison principal de Viêng Chăn Tê On អាគុកធំនៅវៀងច័ន្ទហ្នឹងគេហៅគុកតេ1ហើយគុកធំនៅហូជីមីញនៅព្រៃនគរហ្នឹងគេហៅតេ2 considérer toutes les 3 comme les prisons indo-chinoises គឺថាជាគុក13ហ្នឹងគេឲ្យឈ្មោះថាគេហៅថាគុកឥណ្ឌូចិនគុកឥណ្ឌូចិនណាហើយគុកហ្នឹងមិនមែនមានតែទេ3ហ្នឹងមួយទេគុកហ្នឹងគឺថាគុកនៅពេញស្រុកខ្មែរទាំងអស់ទៅហើយគេធ្វើគុកហ្នឹងដើម្បីអីដើម្បីពេលហ្នឹងយួនវាធ្វើរណសេនេះរណសេនោះទៅដើម្បីឲ្យខ្មែរយើងបញ្ញវន្តដែលស្រឡាញ់ជាតិហ្នឹងចូលទៅក្នុងរណសេហ្នឹងហើយវាក្តោបយកទាំងអស់ហ្មងយកទៅដាក់គុកអស់ហ្នឹងឯងគុកហ្នឹងមាននៅភ្នំពេញតេ3មានព្រៃសរមានកង Re-education នៅតាពាំង plong នៅសៀមរាបការ39នៅបាត់ដំបងការ38នៅតាខ្មៅនៅស្អាង
ហើយនៅប៉ូលីសសង្ត្រាល់នៅទួលគោកស្រះចកពូជតុងកាស៊ីណូ A50 Villa 12គុកគេធ្វើសម្រាប់ដែរឃើញទេយួនវាបកែវាធ្វើគុកកន្លែងហើយវាបង្កើតរណសេដើម្បីអូសទាញខ្មែរយើងដែលស្រឡាញ់ជាតិហ្នឹងឲ្យចូលទៅប្រឆាំងជាមួយពួកវាហើយវាដឹងថាសមាជិកភាពអ្នកណាអញ្ចឹងវាចាប់យកទៅដាក់គុកអស់ហ្នឹងទៅសម្លាប់អីទៅហើយយួនណាដែលវាវាយចូលលឿនបានខ្មែរក្រហមដកតបថយលឿនណាខ្ញុំនៅបាត់ដំបងខ្ញុំឃើញយួនវាចាប់ខ្មែរក្រហមដាក់លើឡានហ្នឹងអត់មានចងអីល្ងើអាលើឡានកាំយ៉ុងណាដូច្នេះខ្ញុំគិតថាយួនវាប្រើក្របបែកផ្សែងពុល gas fumigant toxic ដែលគប់ទៅវាល្ងើលែងដឹងអីហ្មងណាហើយអាហ្នឹងវាជា contre l'invention de guerre វាជារឿងមួយដែលប្រឆាំងទៅនឹងសន្ធិសញ្ញាសង្គ្រាមអញ្ចឹងបានវាវាយលឿនណាស់ណាដោយសារពួកខ្មែរក្រហមវាអត់ដែលស្គាល់អាផ្សែងពុលហ្នឹងវាស្មានថាអូយួនហ្នឹងចេះមុនអាគុំអីណាដាក់មកគ្រាប់មកល្ងើចាប់បោះលើឡានខ្ញុំឃើញនៅលងវិលខ្ញុំដើរមកឃើញចាប់ដាក់លើឡានហ្នឹងល្ងើដូចឲ្យត្រីពុលក្នុងបឹងអញ្ចឹងណាoui bonsoir Juliane comment ça va les digues de bambou nouvelle borne frontalière ពេលដែលយួនចូលមកហ្នឹងនៅព្រៃវែងហ្នឹងដែលque le combat on était terminé on a dû circuler vui bộ đội en train de planter des bambous sur une digue que d'autres achetaient de construire les bambous frontaliers avaient été déplacés vers l'intérieur du Cambodge គឺថាពេលហ្នឹងណាយួនវាបានដាំដើមឫស្សីខិតចូលមកស្រុកខ្មែរហ្នឹងរាប់គីឡូម៉ែត្រទៅហើយជាពិសេសនៅខេត្តព្រៃវែងណាles bornes frontalières avaient été déplacées vers l'intérieur du Cambodge គឺថាអាបកគោលព្រំដែនហ្នឹងគេបខិតចូលមកក្នុងទឹកដីខ្មែររួចស្រេចទៅហើយនៅខេត្តព្រៃវែងហ្នឹងបងអានេះខ្ញុំគ្រាន់តែអានសង្ខេបឲ្យទេហើយរឿងហ្នឹងវាច្រើនទៀតហើយគេបានឃើញថាទាហានយួនបានដឹកយកកុមារកំព្រាទៅស្រុកយួន On nous a dit que c'était les orphelins qui allaient étudier à Hanoi គឺថាគេដឹកយកកូនក្មេងកំព្រាទាំងអស់នោះទៅរៀនសូត្រនៅទីក្រុងហាណូយរាប់ឡានណាដូច្នេះយើងមើលណានៅឆ្នាំ1954យួនដឹកយក1900នាក់យកទៅខ្ពង់រាបនៅទៅដែនឡាវហើយបញ្ចូលមកវិញនៅឆ្នាំ70អាហ្នឹងមួយក្រុមណាដើម្បីមកកកកកាយខ្មែរក្រហមមួយក្រុមទៀតគេទុកបញ្ចូលមកថ្ងៃ7មករាមានណាខ្លះជាសុតសាយពូថងជ័យសុផុនតាំងសរឹមកែវចិន្តាយោះប៉ោគឺថាគេបញ្ជូនមកគេមាន strategy របស់គេណាគេមានបញ្ជូនមកទាំងអស់ទេដូច្នេះគេទុកខ្លះបញ្ជូនមកថ្ងៃ7មករានឹងទៀតនិយាយស្គាល់ហើយតាំងសរឹមពូថងជ័យសុផុនកែវចិន្តាយោះប៉ោជាសុតសាយពូថងប៊ូថងរាប់អស់ទេរស់សម័យសិនសុងដែលធ្វើឧបគមជាមួយមសៀស្ដាច់មួយឈ្មោះអីចក្រពងណាអាហ្នឹងគេរៀបចំមួយស្អីហើយដែលធ្វើស្អីឧបគមឧបកាំងអីហ្នឹងបងគេបញ្ជូនមកឲ្យពួកហ្នឹងគាត់អស់ហើយចាស់ហើយឥឡូវចាស់អស់ហើយដូច្នេះគេត្រូវយកកុមារកំព្រារាប់ឡានកាមីយ៉ុងតទៅទៀតឥឡូវពួកហ្នឹងវាប៉ុណ្ណាដែរខ្ញុំមិនសូវដឹងទេដឹងគេទៅដល់ណាទេណាធ្វើធំប៉ុណ្ណាឬក៏អីប៉ុណ្ណាហើយវាបង្ខំឲ្យយើងកាប់ព្រៃដើម្បីការពារគេហៅក5ណាក5ដើម្បីការពារទឹកដីយើង Depuis 1982ក្រោយពីប៉ែនសវណ្ណបងម៉ែនសំអនហ្នឹងខ្ញុំនិយាយមកឃ្លីបហើយដែរក្រោយពីប៉ែនសវណ្ណជាច័ន្ទសេងគេយកទៅស្លាប់ទៅអីអស់ទៅហ្នឹងគេក៏ដំឡើងខាងខ្មែរក្រហមទៅហើយគេប្រតិបត្តិការក5ពួក accomplir du travail socialiste គឺថាឲ្យយើងទៅធ្វើការងារសង្គមនិយមនៅ
consistant à édifier et réparer les bâtiments publics, hôpitaux,អង្គ1983 នៅឆ្នាំ1983គេបានអនុវត្តផែនការទី2របស់គេដែលសាហាវហ្នឹងគឺថាដើម្បីឲ្យយើងទៅកាប់ព្រៃធ្វើជាbarrier ធ្វើជារនាំងយុទ្ធសាស្ត្រកាប់ព្រៃហ្នឹងមាននៅផាកអង្គរនៅណាំសាបនៅបាកាននៅជួរភ្នំកវាញនៅណាយនៃហ្នឹងអូច្រើនណាស់តានិញតាក្រៀមណាំសាបបៃលិន7 5ដើមឧត្តរមានជ័យហើយមនុស្សស្លាប់អស់ប្រមាណទេខ្ញុំមើលនៅក្នុងហ្នឹងតែមនុស្សស្លាប់ហើយហ្នឹងកាប់ព្រៃហៅកាប់ព្រៃគាត់ទៅសេថាកាប់ព្រៃទេ KAP PREY couper la forêt de Fessé il y a eu des morts par explosion de mines មានមនុស្សស្លាប់ដោយសារផ្ទុះគ្រាប់បែកផ្ទុះគ្រាប់មីនហើយនឹងគ្រុនចាញ់ paludisme លទ្ធផលគឺ25,000ខ្មែរក្រៅមកtouché par malaria ភ្នំពេញនៅពេទ្យភ្នំពេញគេបានឃើញមនុស្ស25,000 នាក់ដែលរងគ្រោះដោយគ្រុនចាញ់ហើយនឹងប្រមាណអ្នកទៀតទេស្លាប់នឹងបាទអូខេដូច្នេះយើងឃើញហើយថាតើគេស្លាប់យើងយ៉ាងដូចម្ដេចហើយអ្នកដែលថាខ្មែរក្រហមស្លាប់ខ្មែរហ្នឹងបន្តិចទៀតទៅយើងនឹងថាសម្ដេចហ៊ុនសែនស្លាប់ខ្មែរដែរហើយយកពាក្យខ្ញុំទៅពិចារណាណាហ្នឹងហើយកែកងដែលលើរីដូគឺថាមានមនុស្សដែលនៅក្រោយឆាកហ្នឹងណាសម្រាប់ខ្មែររាល់ថ្ងៃហ្នឹងគេមិនទាន់ចេញមុខសម្រាប់យើងទេគេមិនទាន់ចេញមុខមកវាយយើងដោយផ្ទាល់ទេគេប្រើខ្មែរឲ្យសម្រាប់ខ្មែរសិនbarrier ថាជារនាំងទៅឲ្យខ្មែរក្រហមបាញ់ហ្នឹងវាសម្រាប់បញ្ញវន្តដែលនៅសល់ហ្នឹងបញ្ជូនទៅក5ហ្នឹងនៅក្រសួងឧស្សាហកម្មខ្ញុំគឺអ្នកដែលចាត់ចែងឲ្យទៅក5ហ្នឹងគឺសមាមិត្តសុកអេសានហ្នឹងគេជារដ្ឋមន្ត្រីក៏ទទួលបន្ទុកខាងចាត់តាំងអាណាឲ្យឡើងស័កអាណាឲ្យទៅក5កអីដែរណាខ្ញុំហ្នឹងក៏គាត់ចង់ដែរប៉ុន្តែវាអត់មានអ្នកបកប្រែគាត់ចេះទុកដែរដូច្នេះសភៅលម៉ាល់កម្ពុជាហ្នឹងមានបកប្រែជាខ្មែរណាបកប្រែជាខ្មែរដោយTKU ខ្ញុំមានមួយក្បាលដែរតែទុកនៅក្រោមTKU គាត់បកប្រែមិនខ្មែរល្ងងទេខ្មែរឆ្លាតតែប៉ុន្តែនៅក្នុងសភៅនេះគេទៅសេថា les dirigeants cambodgiens selon l'erreur du calcul paranoïaque des dirigeants cambodgiens dont l'avenir du Cambodge ne sera pas défini par les Cambodgiens eux-mêmes mais par les pays plus puissants et plus civilisés គឺគេនិយាយថាប្រវត្តិសាស្ត្រខ្មែរដែលtumultueuseដែលច្បោកច្បល់កន្លងមកហ្នឹងវាបណ្ដាលមកពីការគិតគូរខុសរបៀប paranoïaque របៀបខ្លាចក្រោយខ្នងនៃអ្នកដឹកនាំទេកុំថាខ្មែរណាមិនខ្មែរល្ងងទេអ្នកដឹកនាំវា paranoid វាខ្លាចក្រោយខ្នងអញ្ចឹងដូច្នេះវាចេះតែកាប់សម្លាប់អ្នកចេះដឹងអ្នកស្អីអញ្ចឹងទៅអ្នកតវ៉ាអ្នកប្រឆាំងអ្នកឲ្យយោបល់ចេះកាប់សម្លាប់ទៅហើយដល់អញ្ចឹងទៅវាសនាប្រទេសយើងហ្នឹងមិនមែនខ្មែរយើងអ្នកសម្រេចទេគឺបរទេសដែលមាន
សក្តានុពលជាងដែលមានអរិយធម៌ខ្ពស់ជាងគេជាអ្នកសម្រេចឲ្យយើងមើលតែប៉ុណ្ណេះទៅដឹងហើយមុននឹងលើកសម្ដេចកូនឲ្យឡើងនឹងតើសម្ដេចយើងគាត់យកទៅណាខ្លះគាត់យកទៅសុំ approbation ពីហាណូយសិនគាត់យកទៅសុំ approbation ទៅសុំសេចក្តីគ្រប់គ្រងពីហាណូយផងពីប៉េកាំងផងនឹងហើយដែលគេហៅថា paranoid ដែលថាវាខ្លាចក្រោយខ្នងវាអញ្ចឹងដូច្នេះយើងក៏បន្ទោសថាខ្មែរល្ងងខ្មែរអត់ល្ងងទេជនជាតិខ្មែរអត់ល្ងងទេប៉ុន្តែវាមកពីអ្នកដឹកនាំគិតខុសរបៀបគិតគូរខុសរបៀបខ្លាចក្រោយខ្នង l'erreur du calcul paranoïaque des dirigeants cambodgiens donc l'avenir du Cambodge ne sera pas défini par les Cambodgiens eux-mêmes ទេមិនមែនខ្មែរទេជាអ្នកសម្រេចគឺបរទេសដែលមានសក្តានុពលដែលមានស្វាហាប់ដែលមានអរិយធម៌ខ្លាំងជាងជាអ្នកសម្រេចឲ្យយើងយល់នៅហើយអានឹងវា répété plusieurs fois វាច្រើនដងមកហើយដោយសារតែចឹកឯងខ្ញុំមើលបងខ្ញុំមិនដែលស្គាល់សុកប្រាំងបងនិយាយប្រាំងល្ងើដែរខ្ញុំមានចេះស្អីអាចមើលបានអាចយល់ខ្លះណាគាត់តែដឹងបើចេះមិនចេះទេបើថារឿងទៅជន់ដីសុកប្រាំងមិនដែលបានជន់បងទៅម្ដងវាមកឲ្យចូលដល់ឌឺសដុសនៅអាល្លឺម៉ង់ទៅដៃប្រាំងវាមកឲ្យចូលវាខ្លាចខ្ញុំមិនដឹងបងដូច្នេះយ៉ាវាគេថាles Cambodgiens sont butés ក្បាលរឹងក្បាលណាក៏រឹងដែររឹងតែទាំងអស់គ្នាហ្នឹងបើប៊ីតេវាមិនមែនន័យថាអាលាវារឹងទេវាថាខួរនោះវារឹងវាអត់ចេះបត់បែនណាប៊ីតេប្រាំងហៅប៊ីតេles Cambodgiens sont susceptibles apathiques primitifs vaniteux et butés គេថាខ្មែរយើងដល់ខ្ញុំនិយាយទៅគេថាអូមិនក៏អាប្រាំងហ្នឹងវានិយាយតែប្រអាប់តែខ្មែរយ៉ាបណ្ឌិតរណបអំណាចគឺពីលវិជារណបអំណាចគឺអវិជាយុត្តិធម៌រណបអំណាចគឺអយុត្តិធម៌អាបារាំងវានិយាយយើងចរិតរបស់យើងហ្នឹងបើយើងគិតថាអូគេនិយាយនឹងត្រូវហើយកុំក្បាលរឹងណាយើងត្រូវកែមាន3មិន2ទេមាន3មានខ្មែរក្រហមវៀតមិញខ្មែរក្រហមប៉ុលពតហើយនឹងខ្មែរក្រហមសេនុគីសខ្មែរក្រហមសេនុនិយមខ្មែរក្រហមសេនុនិយមនៅក្នុងសភៅនេះណាខ្ញុំចេះតែទាញមកត្រូវដែរនៅក្នុងសភៅនេះណាជ័យជំនះ17មេសាណាមិនមែនជាជ័យជំនះរបស់ខ្មែរក្រហមទេណាគឺជាជ័យជំនះរបស់ក្រុងរបស់រណសេរបស់សៀនុទេមិនបានខ្ញុំថាអញ្ចឹងនៅក្នុងសភៅនេះនៅក្នុងសភៅនេះចាំខ្ញុំបើករកតិចសិននៅថ្ងៃទីពេលដែលពួកនឹងរត់ចូលរត់ចូលស្ថានទូតបារាំងណាត្រង់សេរីមតៈត្រង់អីហ្នឹងរត់ចូលស្ថានទូតបារាំងហ្នឹងពេលដែលខ្ញុំរមមិនឃើញអត់ទេមួយទៀតចុះបន្តិចទៀតចុះពេលដែលខ្មែរក្រហម
ពេលដែលទ្រង់សិរិមតៈឬក៏ខ្មែរដតីបរទេសរត់ចូលស្ថានទូតបារាំងហ្នឹងណាគឺថាអាមិត្តញ៉ែមវាបានចេញសារាចរមួយវាថាជ័យជំនះនេះពួកអាយុហ្នឹងបានចេញសារាចរមួយជាប្រញាប់ដោយបញ្ជាក់ថានៅក្នុងកិច្ចប្រជុំថ្ងៃទី25ខែមេសាឆ្នាំ1975គណៈរដ្ឋមន្ត្រីនៃរដ្ឋាភិបាលក្រុងរបស់សៀហនុនេះណាបានសម្រេចចិត្តថានឹងអញ្ជើញជនបរទេសទាំងអស់ហ្នឹងឲ្យចាក់ចេញពីទីក្រុងពីប្រទេសខ្មែរចាប់តាំងពីថ្ងៃទី30ខែមេសាឆ្នាំ75ពេលដែលស្ថានភាពបានមានតុល្យភាពមាន stability មានលំនឹងហើយក្រុងគេនឹងពិនិត្យមើលនៅការរៀបចំឡើងវិញទំនាក់ទំនងការទូតដូច្នេះក្រុងបានសម្រេចចិត្តដឹកនាំពួកបរទេសទាំងអស់ហ្នឹងតាមផ្លូវពីភ្នំពេញទៅប៉ោយប៉ែតហើយប្រទេសណាដែលមានប្រជាជនរបស់ខ្លួនសូមមកទទួលប្រជាជនរបស់ខ្លួននៅប៉ោយប៉ែតធ្វើនៅភ្នំពេញថ្ងៃ25ខែមេសាឆ្នាំ1975តំណាងឲ្យក្រុងសញ្ញេសមមិត្តញ៉ែមដូច្នេះជ័យជំនះនេះជ័យជំនះរបស់សៀឌូទេហើយនៅក្នុងអ្នកដែលមកយកទ្រង់សិរិមតៈចេញពីស្ថានទូតបារាំងហ្នឹងគេសរសេរថាen chinois vérolé en chinois vérolé គឺចិនម្នាក់ដែលមានមុខខ្មោចតិចតិច vérolé ខ្មោចតិចតិចណាយកទ្រង់សិរិមតៈចេញទៅដូច្នេះចិនហ្នឹងគឺស្ដេចសៀនុឲ្យអ្នកបញ្ជូនមកហ្នឹងដើម្បីយកទ្រង់សិរិមតៈពួកគាត់ខឹងទ្រង់សិរិមតៈណាទម្លាក់គាត់ណាតែតែមើលនៅនៃការអ្នកដឹកនាំទម្លាក់គាត់ហ្នឹងគឺទ្រង់សិរិមតៈទេមិនមែនលោកលន់ណុលទេដូច្នេះគាត់បញ្ជូនគិញមួយឲ្យមកយកគិញចិនមួយដែលមានមុខខ្មោចតិចតិចហ្នឹងឲ្យមកយកទ្រង់សិរិមតៈចេញទៅដាក់តាមឡានតាមអីទៅចេញទៅក្រៅទៅអូខេ1ម៉ោងកន្លះហើយខ្ញុំសង្ខេបត្រឹមប៉ុណ្្នឹងចុះហើយសៀនុគាត់ចូលចិត្តចិនមកពីគាត់ទៅសន្និសិទនៅក្រុងបណ្ឌុងឆ្នាំ1955ហ្នឹងគាត់ត្រូវជួយឡាយ lobby គាត់បានចុះបញ្ចូលគាត់បានតាំងពីហ្នឹងមកគាត់ងាកទៅកុម្មុយនីសចិនកុម្មុយនីសយួនហ្នឹងមកអាហ្នឹងមិនបាច់ឆ្ងល់ទេសន្និសិទនៅក្រុងបណ្ឌុងគេហៅ mouvement des pays non alignés ការប្រជុំចលនាមិនចូលបកសម្ព័ន្ធមានប្រទេសអាហ្វ្រិកាំងមានប្រទេសប្រមាណក្រហ្នឹងទៅប្រជុំគ្នានៅហ្នឹងហើយជួយឡាយគាត់បញ្ចុះបញ្ចូលស្ដេចសៀនុបានតាំងពីពេលហ្នឹងមកគាត់ទុកជួយឡាយហ្នឹងជាឪពុកធម៌របស់គាត់ឪពុកចាំរបស់គាត់អូខេខ្ញុំបញ្ចប់ចុះខ្ញុំសូមឲ្យខ្មែរយើងរកសភៅនេះមកអានមួយលើប៉ុកតៃwhen the war was over របស់Ben Elizabeth Baker ហ្នឹងគាត់មកពេលរៀបបែកពេញហ្នឹង78ហ្នឹង3នាក់ហ្នឹងជាមួយ Malcolm Cadwell ជាមួយស្អីហ្នឹងហើយម្នាក់ត្រូវគេស្លាប់ទៅហ្នឹងហើយដូច្នេះគាត់ទៅសេល្អដែររឿងជាក់ស្ដែងរបស់គាត់ទំនាក់ទំនងដ៏កកលល្អរវាងខ្មែរហើយនិងអាមេរិកតាំងពីឆ្នាំ1870មកខ្ញុំ recommend ហើយនេះសភៅBobbin Cannon ហើយសភៅដែលល្អជាងគេគឺ Pol Pot នេះល្អជាងគេថ្ងៃមុនខ្ញុំឃើញសេងធីរីហ្នឹងកញ្ញាសេងធីរីគាត់លើកសភៅហ្នឹងគាត់ថាសភៅនេះល្អត្រូវអានប៉ុន្តែខ្ញុំអានឡើងទូអស់ហើយចាំទាំងទំព័រទៀតនេះខ្ញុំទិញ$56នៅ Monument Book
dù ơi ở sập thư đây là ô môi tiết cứ lùm mal còn bộ giếng bà mình che phải rạng tế tinh sập thư bỏ tí khi dụ để có bộ prai pi sập thư nâng tới ở trong miền mặc bà đấy trong vô một tiếng toàn hỏi cứ ta có bộ prai sẽ cái đây nông năng tí khi dụ còn đã tha trong ngữ Campuchia ơi miền sập thư chán tiết đây là ô đó sập hơi đi đấy anh nâng cái đã sai show yeah William Shawcross rồi pi William Shawcross có thể xe sai show nâng máu hôn sen mất visa qua đấy ở đó chỗ đấy sai show ấy sai show Nixon and Kissinger and the destruction of Cambodia nơi nó nâng miền lịch khất bỏ Trung Sri Mata nhà từ John Constantine nơi nó sai show nâng này đó sẽ phải nhóm tràn phải ní từ xe đôi François Ponceauประวัติศาสตร์ខ្លីในកម្ពុជាហើយនឹងសភៅកម្ពុជាសភៅ l'histoire du Cambodge នេះខ្ញុំអានកន្លែងសំខាន់មួយចុះឲ្យស្ដាប់គេនិយាយអំពីអនាគតស្រុកខ្មែរណាអានេះខ្ញុំអានឲ្យស្ដាប់ណាជារឿងអភ័ព្វណាស់ដែលពិភពលោកសប្តាហ៍ថ្ងៃនេះបានភ្លេចស្រុកខ្មែរឈឹងទៅហើយក្រោយពីសម័យអ៊ុនតាក់គេមានរឿងច្រើនធំណាស់វិបត្តិធំហើយនឹងចំនួនដែលតាក់ទាញចំណាប់អារម្មណ៍របស់ពិភពលោកដូចជាសង្គ្រាមនៅមជ្ឈមបូព៌ាស៊ីណាមីនៅអាស៊ីការសម្លាប់រង្គាលនៅអាហ្វ្រិកហើយនិងបាល់កង់ការដែលពួកភារវកម្មអាតាក់ធ្វើវិចិត្រកម្មនៅក្នុងនៅកណ្ដាលបេះដូងនៃប្រទេសលោកខាងលិចហើយនឹងការគម្រាមកំហែងដោយធាតុអាកាសអានេះគ្រាន់តែរៀបរាប់បន្តិចបន្តួចនៅព្រឹត្តិការណ៍សំខាន់ក្រោយពីអ៊ុនតាក់ចាក់ចេញពីកម្ពុជាទៅដូច្នេះប្រទេសកម្ពុជានេះត្រូវគេទុកចោលឲ្យទៅតាមវាសនារបស់ខ្លួនព្រោះប្រទេសកម្ពុជាជាប្រទេសតូចមួយដែលគ្មានភោគផលធម្មជាតិស្លាប់រស់សម្រាប់គេដូចជាប្រេងជាដើមដូច្នេះស្រុកខ្មែរគេភ្លេចបាត់ទៅហើយអាហ្នឹងអញ្ចឹងហើយលោកលីកុនយូក៏គាត់ថាដែរដូច្នេះរឿង$23ហ្នឹងយើងកុំសង្ឃឹមពេកវាអាចកើតមានដែរបើសិនជាមានបញ្ហាដែលគេហៅថាភូមិសាស្ត្រនយោបាយអាហ្នឹង$23ហ្នឹងវាអាចកើតវិញបានប៉ុន្តែបើថាយើងទៅកោះកកាយ$23ហ្នឹងឲ្យរស់ឡើងវិញគឺតឹងណាព្រោះលោកលីកុនយូគាត់និយាយថាen 1997 quand le coup d'état de Hun Sen a sonné le glas de la démocratie parlementaire au Cambodge តាំងពីក្រោយលោកហ៊ុនសែនធ្វើរដ្ឋប្រហារឆ្នាំ1997មកបានគោះជួងមរណៈ sonné le glas de la démocratie parlementaire au Cambodge សម្រាប់គោះជួងមរណៈសម្រាប់លទ្ធិប្រជាធិបតេយ្យអាស្រ័យសភានៅស្រុកខ្មែរLe monde extérieur a paisiblement acquiescé parce que comme ថាពិភពលោកគេបានដូចថាបិទភ្នែកចំពោះរឿងហ្នឹងណាដូចជាលោកនាយករដ្ឋមន្ត្រីសិង្ហបុរីលីកុនយូគាត់បាននិយាយថាគ្មានប្រទេសណាដែលមានបំណងនឹងចាយលុយ$2 million អាមេរិក2 million មិនដឹងប្រមាណទេណាប្រមាណលានកោត2 million កោតហ្នឹងដុល្លារអាមេរិកហ្នឹងពួក United Opération des Nations Unies គឺថាគ្មានគេចាយលុយ2-3កោតហ្នឹងដើម្បីឲ្យមានប្រតិបត្តិការជាថ្មីម្ដងទៀតរបស់អង្គការសហប្រជាជាតិអូខេខំរៀនទៅខ្ញុំក៏អញ្ចឹងដែរល្ងឺដូចគ្នាហ្នឹងគ្មានទៅយល់លេណាជួនកាលមើលពីវីដេអូ
ôi giờ bộ phải mấy năng oi đôi khi này riêng mà phải bay tôi la nó vô tam tập phải pi bay nó người ta dương của bạn sẽ không đái đó còn thấy vì ai cao bên ban và sân chơi miền than là ca phun san thì dấu bài vậy đấy để ai bây giờ mình đứt cho nhau năm nào bây giờ mình đứt nó cô mai nhóm sợ nữa nè thiệt rồi dịch sinh là rong rùa gì na nà tiệt đấy bên mặt ra nó về mẹ yuan mà đo như thế cứ yuan về mà thưa yuan nộp ni Campuchia le Campuchia Việt Nam đi về phải cái gì đấy ok đối với này khi ông phải chọn từ bên đằng cho chọn pi màu ấy hơi xong quan cung lia con cha của bóng chung riêng lia bóng ôn đằng ngọc nia và sân chế miên kho ấy lừa lùa việc tầm đây ấy xong mà chia sái hơi xong chun po ở miền sọc phim lo miền ấy sông khan chiên sọc phim về phim được cho biết ấy uốn đi cho chặt sập bẻ vậy là vậy tên đi nơi lấy basket lấy bán bộ bè lục thà aruk xia para mà liệp phía cá mình miền rục nó vì chỉ mà hà liệp mùi hay hướng sông khăn nó bọn mình nuôi lớn cứ sọc phim phơi cái là mỏ mấy tay sọc phim phơi chặt đi cứ thà sông khăn à tại rẻ xa sọc phim phơi chặt nâng ở bàn bè lục thà nát thế ata sầm mang pe mang sờ lanh như vậy smart sờ lanh khluôn mình miền lời đó là dương sờ lanh khluôn bán dươngสลันปฏิจิตบ้านถ่ายต้อมสกปรกถ่ายต้อมสกปรกขุกบ้านสกปรกเลยจัดเอาละโอ้บ้านdương tớiสลันปฏิจิตสลันบองโอนdươngบ้านบ้านสกปรกdươngอ่อนเฮ้ยสลันไอ้มาดีเรื่องกระเตะเลยchưa được luônบ้านบอกดิฉันเนี่ยนัดเทอัตตะสมังไปมังสลันอย่าไว้สมาสลันล้วนมันไม่เลยในขนมใบดอกព្រះលោកនិមន្តទៅបិណ្ឌបាតនៅវាំងហ្នឹងប្រពន្ធមហេសីស្ដេចហ្នឹងចេះតែយកបាយយកចង្ហាន់ទៅដាក់បាតព្រះហ្នឹងហើយស្ដេចហ្នឹងខឹងក៏សួរថាមើលនាងឯងស្រឡាញ់ស្ដេចឬក៏ស្រឡាញ់ព្រះអង្គបាននាងហ្នឹងថាព្រះអង្គក៏ស្រឡាញ់ស្ដេចក៏ស្រឡាញ់តែខ្ញុំស្រឡាញ់ខ្លួនខ្ញុំជាងណាត់ទេអត្តសមាំងពេលម៉ាំងដូច្នេះស្រឡាញ់ខ្លួនជាងស្រឡាញ់អ្វីទាំងអស់ស្រឡាញ់ខ្លួនគឺយើងថែសុខភាពយើងបានប្រហែលខ្ញុំយកណាអួតតិចដល់សុខភាពយើងល្អយើងអាចទៅស្រឡាញ់គ្រួសារយើងអាចទៅរកលុយបានយើងអាចទៅស្រឡាញ់ប្រទេសជាតិអីបានហើយបើសុខភាពយើងដេកដួលហើយមានស្អីទៅទៀតអូខេអញ្ចឹងហើយគុណអារុកជាបរមាលិភាការមិនមានរោគនោះវាជាមហាលិភមួយអត់រោគទេដើរទៅរើអីចាយយកលក់បានលុយចាយតែបើយើងមានរោគយើងធ្វើឲ្យកើតមានលុយ1លាន2លានក៏មិនដឹងយកធ្វើអីស៊ីក៏មិនកើតដើរក៏មិនបានអីក៏មិនបានអូខេណាស្វាគមន៍លាកូនចាស់ជម្រាបលាគ្រប់ព្រះអង្គកន្លែងណាចេះ